Bol một nào. Mình phải con luôn luôn có nhá, không phải mua chuyện mà phần lại xa xót. Enemies ahead.
ហើយកតាមលេខមួយលេខនៅកន្លែងបងដាក់ឈាមតម្រឿនៅកន្លែងណាបាក់មិនខានមិនដាក់កំតាក់ចូលមិនរួចទេវាបាត់វាបាត់អេអេលេខមួយដាក់សម័យប្រូប្រូ Enemies ahead Enemies ahead មិនខំខោដែរមើលឃើញអញ្ចឹងណាលោកណាលោកអប់លោកមុននឹងលោកឡាមកគួយខ្ញុំសិនឲ្យលឿនមកឡើអើយបាយអើយលេខ3មកលឿនមកអាយងគូផាត់ឡើងមកបាយមកអលីងអោយោមកអឺទៀតតែបីមកលឿនតែញ៉ាប់ព្រោះណាខ្ញុំទន់រស់មកបានស្រួលហ្នឹងវានៅនៅវានៅកន្លែងហ្នឹងនៅកន្លែងហ្នឹងទីនេះអញ្ជើញទៅផាត់ស្បាញ់ទៅឡើយកន្លែងត្រប់មកកន្លែងត្រប់ហ្នឹងឈប់នៅកន្លែងត្រប់ហ្នឹងនៅនៅនៅកន្លែងត្រង់ហ្នឹង Enemies ahead Enemies ahead លើតាប់លើត្រង់មកបងមកទៅមកទៅ3